63ព្រះយេស៊ូវបង្ក្រាបព្យុះព្រះគម្ពីរម៉ាកុសជំពូក4ខ35ដល់ខ41សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តទូកសង្គ្រោះជីវិតសម្ភារៈដែលត្រូវការក្រដាសរាមដាក់ក្រដាសរាមជារាងរង្វង់នៅលើឥដ្ឋក្រដាសប្រៀបដូចជាទូកអញ្ចឹងប្រសិនបើអ្នកមិនអាចឡើងជាន់លើក្រដាសនោះបានអ្នកនឹងចាញ់ល្បែងនេះចាក់ប័ណ្ណចម្រៀងឲ្យកុមាររួមជុំវិញរង្វង់នៅពេលដែលប័ណ្ណចម្រៀងឈប់កុមារទាំងអស់ត្រូវឡើងជាន់លើក្រដាសនោះប៉ុន្តែប្រសិនបើកុមារណាមិនអាចជាន់លើក្រដាសនោះបានកុមារនោះនឹងចាញ់ល្បែងនេះដកក្រដាសមួយចេញត្រូវដកក្រដាសចេញរៀងរាល់ពេលប័ណ្ណចម្រៀងឈប់ម្ដងហើយបន្តលេងល្បែងនេះទៀតនៅពេលដែលក្រដាសនៅសល់តែមួយសន្លឹកហើយកុមារណាដែលអាចជាន់លើក្រដាសនោះបានគឺជាអ្នកឈ្នះការណែនាំមេរៀនសូមលើកដៃឡើងប្រសិនបើអ្នកមិនដែលមានការភ័យខ្លាចពេលខ្លះពួកយើងទាំងអស់គ្នាសិតតែជួបការភ័យខ្លាចនៅក្នុងព្រះគម្ពីរប្រាប់យើងថាព្រះតែងតែការពារនិងថែរក្សាឲ្យយើងមានសុវត្ថិភាពមិនថានៅពេលដែលយើងភ័យខ្លាចឬមានការព្រួយបារម្ភក៏ដោយថ្ងៃនេះយើងនឹងរៀនអំពីពួកសាវកដែលពួកគេមានការភ័យខ្លាចនិងពីរបៀបដែលព្រះយេស៊ូវជួយសង្គ្រោះពួកគេសូមឲ្យគ្រូបាននិយាយរឿងនេះប្រាប់កុមារក្រុមទី1សូមជួយធ្វើសំឡេងរលកសមុទ្រនិងព្យុះបក់បោកហើយក្រុមមួយទៀតដើរតួជាពួកសាវកដែលភ័យខ្លាចសូមបង្ហាញពីការទទួលខុសត្រូវរបស់ក្រុមនីមួយៗហើយឲ្យពួកគេសម្ដែងសាកល្បងក្រុមទី1សមុទ្រកុមារត្រូវងើបគូថហើយយកខ្លួនចុះឡើងរួចធ្វើជាសំឡេងខ្យល់បក់បោកក្រុមទី2ពួកសាវកកុមារត្រូវដាក់ដៃលើថ្ពាល់សងខាងហើយធ្វើដូចជាយំអត់ទេពួកយើងទាំងអស់គ្នានឹងត្រូវស្លាប់ហើយជ្រើសរើសកុមារម្នាក់ឲ្យដើរតួជាព្រះយេស៊ូវហើយឲ្យគេដេកចាត់តាំងពីសាច់រឿងនៅក្នុងព្រះគម្ពីររហូតដល់ក្រុមទី2ដាក់គេឲ្យភ្ញាក់នៅពេលដែលគ្រូចង្អុលក្រុមរបស់អ្នកមានន័យថាក្រុមរបស់អ្នកគឺត្រូវសម្ដែងតាមតួនាទីសូមស្ដាប់ហើយធ្វើតាមតួនាទីរបស់ក្រុមអ្នកនិងស្រែកឲ្យបានលឺៗតាមដែលអាចធ្វើទៅបានរឿងនៅក្នុងព្រះគម្ពីរនៅល្ងាចមួយបន្ទាប់ពីការអធិប្បាយរួចមកព្រះយេស៊ូវបានសម្រេចចិត្តធ្វើដំណើរតាមទូកនេសាទជាមួយនឹងពួកសាវករបស់ទ្រង់ដើម្បីឆ្លងកាត់សមុទ្រទៅកាន់ត្រើយម្ខាងទៀតចង្អុលក្រុមទី1នៅពេលដែលពួកគេធ្វើដំណើរបានពាក់កណ្ដាលសមុទ្រក៏ចាប់ផ្ដើមមានព្យុះបក់បោកជាមួយរលកសមុទ្រចង្អុលក្រុមទី1ហើយទូកក៏បានបក់ទៅមុខទៅក្រោយឡើងលើចុះក្រោមតាមរលកសមុទ្រព្យុះគឺរឹតតែខ្លាំងហើយកាន់តែគ្រោះថ្នាក់ទៅចង្អុលក្រុមទី1ព្រះយេស៊ូវបានផ្ទុំលក់តាំងពីពេលទូកចាប់ផ្ដើមចេញពីច្រាំងទោះជាសមុទ្រធ្វើឲ្យទូកក្រឡែងយ៉ាងណាក៏ដោយក៏ទ្រង់នៅតែផ្ទុំលក់ដែរប៉ុន្តែពួកសិស្សរបស់ព្រះអង្គចាប់ផ្ដើមភ័យខ្លាចចង្អុលក្រុមទី2ពួកគេបានព្យាយាមទម្លាក់ក្តោងឲ្យទាបហើយបោះយុទ្ធការចូលទឹកប៉ុន្តែមិនបានផលអ្វីឡើយទូកស្ទើរតែលិចទៅហើយចង្អុលក្រុមទី2ទីបំផុតពួកសិស្សមិនអាចទ្រាំទ្របានទៀតព្រះយេស៊ូវនៅតែផ្ទុំលក់ស្រួលដូច្នេះពួកសិស្សក៏ដាស់ទ្រង់ឲ្យភ្ញាក់ពួកសិស្សនិយាយថាតើលោកគ្រូមិនខ្វល់ថាយើងនឹងលង់ទឹកទេឬអីចង្អុលទៅក្រុមទី1និងក្រុមទី2ក្រុមទី2ស្រែកដាស់ព្រះយេស៊ូវឲ្យភ្ញាក់ឡើងក្រុមទី2ចង្អុលទៅកុមារដែលដើរតួជាព្រះយេស៊ូវឲ្យក្រោកឈរឡើងពេលនោះព្រះយេស៊ូវក្រោកឈរឡើងក្នុងទូកហើយស្រែកថាស្ងាត់នៅឲ្យស្ងៀមខ្យល់ព្យុះបានឈប់ហើយរលកបានស្ងប់ក្រុមទី1និងក្រុមទី2នៅឲ្យស្ងៀមហើយទូកដែលព្រះយេស៊ូវគង់នោះក៏មានសុវត្ថិភាពវិញព្រះយេស៊ូវបានសម្លឹងមើលទៅសិស្សរបស់ទ្រង់ដែលសើមខ្លួនជោគហើយកំពុងតែភ័យញ័រនោះរួចទ្រង់មានបន្ទូលថាព្រះគម្ពីរម៉ាកុសជំពូក4ខ40ហេតុអ្វីបានជាអ្នករាល់គ្នាភ័យដល់ម្លេះម្ដេចក៏គ្មានសេចក្តីជំនឿអញ្ចឹងនោះគេមានសេចក្តីស្ញាញ់ខ្លាចជាខ្លាំងទាំងសួរគ្នាទៅវិញទៅមកដូចនេះថាព្រះគម្ពីរម៉ាកុសជំពូក4ខ41តើលោកនេះជាអ្វីបានជាខ្យល់និងសមុទ្រក៏ស្ដាប់បង្គាប់លោកដូចនេះព្រះយេស៊ូវគឺជាព្រះរាជបុត្រានៃព្រះដែលជាអ្នកបង្កើតសកលលោកនេះយើងអាចពឹងលើទ្រង់ដើម្បីបញ្ឈប់ព្យុះក្នុងជីវិតរបស់យើងបានពេលយើងមានការភ័យខ្លាចឬការព្រួយបារម្ភនោះយើងអាចអង្វររកព្រះយេស៊ូវដោយការអធិដ្ឋានហើយយើងដឹងថាទ្រង់បានឮពីការអធិដ្ឋានរបស់យើងដូចជាទ្រង់បានឮពីសម្រេចរបស់ពួកសិស្សឲ្យជួយដូចនេះដែរសំណួរពិភាក្សា1តើអ្នកគិតថាពួកសិស្សខ្លាចអ្វីជាងគេ2តើពួកសិស្សស្វែងរកនរណានៅពេលដែលពួកគេមានការភ័យខ្លាច3តើព្រះយេស៊ូវបានធ្វើឲ្យខ្យល់ព្យុះស្ងប់ដោយរបៀបណា4តើអ្នកមានការភ័យខ្លាចអ្វីខ្លះ5តើព្រះយេស៊ូវអាចបញ្ឈប់ការភ័យខ្លាចរបស់អ្នកបានដែរឬទេតើអ្នកគិតថាព្រះអង្គបានធ្វើដូចម្ដេចល្បែងកំសាន្តឆ្លងទន្លេសម្ភារៈដែលត្រូវការក្រដាសរាម2សន្លឹកចែកកុមារជាក្រុមដែលមានគ្នាពី5ទៅ6នាក់ឲ្យក្រុមនីមួយៗឈរជាជួរនៅជំហានម្ខាងនៃថ្នាក់រៀនឲ្យក្រដាសរាម2សន្លឹកទៅក្រុមនីមួយៗក្រុមនីមួយៗត្រូវផ្លាស់ទីពីជ្រុងម្ខាងនៃថ្នាក់រៀនទៅកាន់ជ្រុងម្ខាងទៀតនៃថ្នាក់រៀនដោយជាន់លើក្រដាសរាមតែ2សន្លឹកតែប៉ុណ្ណោះហើយក្រុមណាដែលអាច
អាចផ្លាស់ទីសមាជិកក្រុមអស់មុនគេក្រុមនោះគឺជាអ្នកឈ្នះខគម្ពីរចងចាំព្រះគម្ពីរយូស្វេជំពូក1ខ9តើអញមិនបានបង្គាប់ឯងទេឬអីដូច្នេះចោះឲ្យមានកម្លាំងនិងចិត្តក្លាហានចោះកុំឲ្យខ្លាចឡើយក៏កុំឲ្យស្រយុតចិត្តផងត្បិតព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់គង់ជាមួយនៅកន្លែងណាដែលឯងទៅផងហត្ថកម្មព្រះយេស៊ូវបង្ក្រាបព្យុះសម្ភារៈដែលត្រូវការចានក្រដាសដងឈើក្រដាសពណ៌ថ្នាំលាបកាយកន្ត្រៃចាប់ផ្ដើមដោយការកាត់ចានក្រដាសជាពីរពាក់កណ្ដាលហើយធ្វើជារលកសមុទ្រនៅតាមគែមចានយើងនឹងប្រើពាក់កណ្ដាលទៀតដើម្បីចងទៅខាងក្រោយដូច្នេះកុំបោះចោលវាគ្រូអាចប្រើដបទឹកសុទ្ធឬកែវកាហ្វេក្រដាសជំនួសចានក្រដាសក៏បានលាបពណ៌ខៀវនៅលើចានក្រដាសនោះហើយយកចានក្រដាសដាក់ជាប់គ្នាដោយទុកកន្លែងទំនេរច្រើននៅបាតចានដើម្បីឲ្យទូកអាចផ្លាស់ទីជាមួយនឹងដងឈើបានកាត់រាងត្រីកោណនិងរាងទូកហើយបិទវានៅលើដងឈើដាក់ដងឈើនៅចន្លោះចានក្រដាសហើយផ្លាស់ទីវាដើម្បីចាប់ផ្ដើមអុំទូកចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ